បាទមានសូមអនុញ្ញាតលំអរកាយគោរពជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដានបាទនៅគ្រប់វីដេអូតម្រុយរបស់មានទាំងគ្នាបាទចឹងសូមស្វាគមន៍ពុកម៉ែបងប្អូនម្ដងទៀតបាទចូលមកកាន់ការឲ្យតម្រុយប្រចាំថ្ងៃថ្មីថ្ងៃទី7ខែ5បាទឆ្នាំ2026ជាមួយនឹង admin ម្ដងទៀតបាទពុកម៉ែបងប្អូនទាំងគ្នាអូខេថ្ងៃនេះដែរមាននាំយកតម្រុយឆ្នោតខ្មែរថ្មីចែកជូនទៅកាន់ពុកម៉ែបងប្អូនបាទសម្រាប់ការផ្សងសំណាងម្ដងទៀតចឹងមុនត្រតម្រុយថ្ងៃថ្មីបាទមានសូមសំណពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចជួយចុចមេដៃបាទជាពិសេសគឺបងប្អូនដែលមកថ្មីថ្មីបាទកុំភ្លេចជួយចុចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងបាទឲ្យមានម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាដើម្បីជាការលើកទឹកចិត្តផងដែរអូខេចង់កំអឹងខាត់ពេលបងប្អូនយូរយើងទៅមើលបាទការផ្ទៀងផ្ទាត់តម្រុយថ្ងៃចាស់របស់មានសិនបាទថ្ងៃទី6បាទខែ5កាលពីម្សិលមិញបាទចង់នឹងថាយើងទទួលបានលេខចូលឯខ្លះបាទទៅតាមដានជាមួយនឹង admin ទាំងអស់គ្នាបាទពុកម៉ែបងប្អូនទាំងគ្នាអូខេចឹងសម្រាប់ថ្ងៃទី6បាទខែ5គឺអត់មានអូខ្ទង់បាទខ្ទង់10ខ្ទង់30លេខត្រង់ឬក៏អភិលេខយើងមាន04 25បាទ64 88បាទលេខធំយើងមាន176 344និង783តោះយើងមើលម៉ោងពីព្រឹកមុនគេម៉ោង10ម៉ោង8:45ឲ្យបងប្អូនឲ្យគាត់លេងពេលព្រឹកណាបាទអឺម៉ោងដំបូងនេះយើងចូលបាន4គ្រាប់ពងម៉ែបងប្អូនទាំងគ្នាយើងចូលបានច្រើនថ្ងៃនេះបាទអឺ18យើងចូលខ្ទង់អូបាទ18ពណ៌ A ហើយ admin ឲ្យ64បាទអញ្ចឹងបើសិនជាបងប្អូនលេងត្រឡប់ដោយ admin បញ្ជាក់អញ្ចឹងកាលពីម្សិលមិញថាបើសិនជាបងប្អូនចង់លេងត្រឡប់យើងអាចលេងបានគឺចូលល្អមែនទែនបាទប៉ុស្តិ៍ B ដូចគ្នាហើយ176ចំល្អមែនទែនបាទបងប្អូនទាំងគ្នាម៉ោង8:45ម៉ោងនេះយើងចូលបានល្អបាទ2ម៉ោងអឺម៉ោង3:45និងម៉ោង1យើងចូលបាន3គ្រាប់ពងម៉ោងបងប្អូនទាំងគ្នាបាទយើងអឺមើលខ្ទង់10ចូលបាន2គ្រាប់បាទប៉ុស្តិ៍ B 18ប៉ុស្តិ៍ D 11ហើយ admin ឲ្យ25បាទវិជ័យ52ពងបងប្អូនទាំងគ្នាហើយអាភ័ព្វអីបាទថាម៉ោងចុងក្រោយគេពងបងប្អូនបាទមើលតអត់តបានចូលឲ្យមួយទេថ្ងៃនេះអ្នកលេងល្ងាចសួយបាត់ហើយពងបងប្អូនទាំងគ្នាអូខេចឹងយើងផ្ទៀងផ្ទាត់បាទតែប៉ុណ្្នឹងបានហើយពងបងប្អូនទាំងគ្នាបាទចឹងយើងទៅមើលការផ្ទៀងសំទោសការឲ្យតម្រុយរបស់ admin ថ្ងៃស្អែកហ្មងទៅបាទថ្ងៃទី7បាទខែ5បាទចឹងនឹងថាយើងមានលេខទៅលេងថ្ងៃស្អែកខ្លះតាមដានជាមួយនឹង admin ទាំងគ្នាអូខេចឹងសម្រាប់ថ្ងៃទី7បាទខែ5យើងលេងម៉ោង1ម៉ោង3:45នាទីដដែលនេះពុកម៉ែបងប្អូនទាំងគ្នាបាទតោះអាពីរលេខឬក៏លេខតូចយើងមានបាទ04សម្រាប់លេខទី1បាទលេខទី2បាទ25លេខទី3 64បាទក៏ដូចជាលេខចុងក្រោយគេគឺ8បាទ88ផងដែរពុកម៉ែបងប្អូនទាំងគ្នាបាទយើងមាន04បាទ25 64និង88បើសិនជាបងប្អូនលេងត្រឡប់ឬក៏គុណឆ្លានឹងយើងអាចលេង40បាទ52 46ក៏ដូចជា88អឺលេខអូបាទចូលត្រង់លេខអូយើងមានខ្ទង់30ដដែលទេបាទខ្ទង់30ក៏ដូចជាខ្ទង់បាទខ្ទង់7ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃម្សិលមិញគឺ admin អូខ្ទង់10ខ្ទង់30តែវាអត់ទាន់ឃើញចូលខ្ទង់30ល្អណាអឺចឹង admin សុំសំណពរឲ្យបងប្អូនលេងខ្ទង់30មួយថ្ងៃទៀតទៅថ្ងៃទី7នេះហើយបើសិនជាអត់ពេញចិត្តខ្ទង់30ទេអាចលេងខ្ទង់7បានដែរពុកម៉ែបងប្អូនទាំងគ្នាលេខអូយើងមាន3គ្រាប់បាទលេខទី1គឺ admin សុំឲ្យ164បាទលេខទី2អឺ668បាទចុងក្រោយគេគឺយើងមាន830អញ្ចឹងបើសិនជាបងប្អូនលេងអាធំនេះកុំភ្លេចគុណត្រឡប់បាទឬក៏គុណឆ្លាស់នឹងឯងពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃទី7បាទខែ5តម្រុយចេញមកអស់ហើយបាទពុកម៉ែបងប្អូនទាំងគ្នាចឹងឯងមានសូមធ្វើការផ្ទៀងផ្ទាត់តម្រុយថ្ងៃហ្នឹងចែកជូនកាន់បងប្អូនម្ដងទៀតអញ្ចឹងសម្រាប់លេខតូឬក៏អាពីរលេខបាទយើងមាន04 25 64និង88អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាដឹងណាលេខតូនេះបើសិនជាបងប្អូនអត់ចង់លេងត្រង់ទេដូចមិញអញ្ចឹងយើងចូលបានត្រឡប់ច្រើនណាស់បាទយើងចូលបានគុណត្រឡប់គុណឆ្លាស់ច្រើនអញ្ចឹងបើសិនជាបងប្អូនចំណាប់អារម្មណ៍ក្នុងការលេងបាទលេងត្រឡប់ឬក៏លេងឆ្លាស់អាចពិចារណាក្នុងការលេងបានបើសិនជាអត់ឆ្លាញ់ត្រង់តាម admin ទេយើងអាចលេង40បាទ52 46 88នឹងឯងបាទបងប្អូនទាំងគ្នាអឺលេខអូខ្ទង់30ខ្ទង់7ចឹងដូចមានបញ្ជាក់មិនចឹងបើសិនជាបងប្អូនចង់បន្តខ្ទង់30មកខ្ទង់ទៀតអាចបន្តបានតែបើគិតថាអេអត់ចង់បានខ្ទង់30វាចង់បានតែខ្ទង់7ចឹងអាចអូតាមខ្ទង់7មួយបានដែរបងប្អូនទាំងគ្នាបាទអាចលេងគ្រប់ពណ៌ A B C D បានហើយជាចុងក្រោយយើងមាន164បាទសម្រាប់លេខធំអឺ668និង830ផងដែរបាទបងប្អូនទាំងគ្នាអូខេចឹងតម្រុយបាទថ្ងៃទី7បាទខែ5បានចេញមកឲ្យបងប្អូនទាំងគ្នាបាទចឹង admin សូមសំណូមពរឲ្យបងប្អូនដែលមើលតម្រុយរបស់ admin បាទកុំភ្លេចជួយចុចមេដៃបាទជាពិសេសគឺចុច Subscribe និងដាក់សញ្ញាកណ្ដឹងបាទឲ្យ admin ម្នាក់មួយផងបងប្អូនទាំងគ្នាបាទដើម្បីជាការលើកចិត្ត admin នៅក្នុងការផលិតវីដេអូទៅកាន់បងប្អូនប្រចាំថ្ងៃផងដែរដោយសារតម្រុយតម្រុយរបស់ admin គឺផុសរាល់ថ្ងៃអញ្ចឹងបងប្អូន Subscribe ទៅគឺបងប្អូនអាចយកតម្រុយរបស់ admin ទៅពិចារណាក្នុងការលេងបានណាបាទហើយមួយទៀតបើសិនជាបងប្អូនអត់ពេញចិត្តនៅតម្រុយរបស់ admin ទេបាទចូលមកមើលហ្នឹងបាទចាំយកទៅលេងទេបងប្អូនទាំងគ្នាបាទចូលមើលចោលទៅបាទមើលកំសាន្តលេងទៅបាទវិភាគលេងលេងខ្លួនឯងទៅបាទលេខតូចលេខធំលេខអូនេះតំណងមួយណាយកមួយហ្នឹងទៅពុកម៉ែបងប្អូនទាំងគ្នាបាទ admin អត់ប្រកាសប្រខំបងប្អូនត្រូវទៅយកតាម admin ទេ ពុកម៉ែបងប្អូនទាំងនេះឃើញច្រើនអញ្ចឹងឧទាហរណ៍លេខតូចយើងមាន4គ្រាប់អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នា admin ឲ្យនេះឲ្យជាជំរើសបាទគីឡូឲ្យមួយគ្រាប់ពីរគ្រាប់ទៅពុកម៉ែបងប្អូនអត់ស្រឡាញ់អញ្ចឹងយើង admin ឲ្យ3 4គ្រាប់អញ្ចឹងទៅបាទអាចជ្រើសរើសមួយគ្រាប់ពីរគ្រាប់បានលេខធំក៏ដូចគ្នាបាទលេខអស់ក៏ដូចគ្នាដែរបាទហើយ admin សូមបញ្ជាក់រាល់វីដេអូអញ្ចឹងការឲ្យតម្រុយរបស់ admin នេះគឺអត់មានទាថ្លៃសេវាថ្លៃតែថ្លៃសគុណទេពុកម៉ែបងប្អូនទាំងគ្នា admin សូមតែ subscribe និងដាក់សញ្ញាកណ្ដឹងហើយចុចមេដៃនឹងគឺគ្រប់គ្រាន់ហើយពុកម៉ែបងប្អូនទាំងគ្នាបាទ OK ចឹងតម្រុយរបស់ admin បានមកដល់ទីបញ្ចប់ហើយចឹង admin សូមជូនពរបាទទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អបាទសុខភាពល្អរកទទួលទានមានបានបាទក៏ដូចជាយកលេខរបស់ admin ទៅចាក់បាទសូមឲ្យចាក់ត្រូវហេងហេងដល់គ្នាបាទហើយ admin នឹងត្រឡប់មកជួបបងប្អូនវិញនៅថ្ងៃស្អែកបាទថ្ងៃទី8បាទខែ5នៅវេលាម៉ោងដដែលបាទគឺម៉ោង7ព្រឹកចឹងបើសិនជាបងប្អូនចង់លេងតម្រុយរបស់ admin គ្រប់ម៉ោងបាទលេងបានគ្រប់ពេលដោយសារតែ admin ផុសពីផឹកអញ្ចឹងបងប្អូនចង់លេងម៉ោងណាក៏ទាន់ដែរបាទម៉ោង8ម៉ោង10បាទម៉ោង1ម៉ោង3:45ម៉ោង7ក៏ដូចជាម៉ោង6ហ្នឹងពុកម៉ែបងប្អូនបាទយកទៅលេងបានទាំងអស់បាទអញ្ចឹងបងពុកម៉ែទាំងគ្នាបាទចុច subscribe ទៅឲ្យយកទាន់ពេលផងដែរបាទកុំឲ្យខាចង់លេងតែពេលថ្ងៃអញ្ចឹងណាបាទអាចលេងពេលបានអញ្ចឹងដូចជាមានតែប៉ុណ្្នឹងទេបាទចឹង admin សូមអនុញ្ញាតគ្រប់ជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ bye bye។